នៅក្នុង GTA 5 យើងបានឃើញ Franklin Clinton ចាប់ផ្ដើមពីក្មេងប្រុសម្នាក់ដែលរស់នៅក្នុងតំបន់ក្រីក្របាទ Los Santos គាត់គ្រាន់តែជាសមាជិកក្រុមហ្គេងតូចតាចមួយឯងដែលធ្វើការលួចឡានឬក៏លួចរបស់របរកប៉ិកប៉ុកនៅតាមផ្លូវដើម្បីគេហៅថារស់តាមថ្ងៃមួយថ្ងៃរស់មួយថ្ងៃទេប៉ុន្តែជីវិតរបស់ Franklin ហ្នឹងបានផ្លាស់ប្ដូរទាំងស្រុងបាទនៅពេលដែលគាត់ជួបជាមួយនឹង Michael DeSanta ដែលជាអតីតអ្នកប្លន់ដ៏ល្បីល្បាញមួយផងដែរហើយការជួបនេះបានធ្វើឲ្យ Franklin ចូលទៅក្នុងពិភពមួយដែលប្លែកជាងមុនធំជាងមុនបាទពោពេញទៅដោយគេហៅថាការកាប់សម្លាប់អំណាចលុយបាទហើយប្រឈមនឹងគ្រោះថ្នាក់ជាច្រើនអញ្ចឹងនៅក្នុងចុងបញ្ចប់សាច់រឿង GTA 5អ្នកទាំងអស់គ្នាមានជម្រើស3បាទគឺសម្រាប់ Michael សម្រាប់ Trevor ឬក៏ជម្រើសដែលល្អបំផុតហ្នឹងគឺ Franklin រួមដៃជាមួយនឹង Michael Trevor ដើម្បីកម្ចាត់បាទទៅខាងពួកអន្តពាលវិញប៉ុន្តែអ្វីដែលយើងឆ្ងល់បន្ទាប់ពីសាច់រឿងបញ្ចប់ហ្នឹងតើ Franklin ជីវិតរបស់គាត់ហ្នឹងទៅជាយ៉ាងណាបាទអញ្ចឹងសម្រាប់គ្នាយើងដែលចូលចិត្តសាច់រឿងជា game បាទលើកនេះគឺល្អជាងមុនដោយសារខ្ញុំមាន channel ថ្មីមួយទៀតដែលមានឈ្មោះថាល្អមើលហ្នឹងអ្នកនរគ្នាអាចចូលទៅមើលនៅក្នុងហ្នឹងបានបាទនៅក្នុងនេះយើងបញ្ចូលសាច់រឿងជាភាសាខ្មែរបាទទៅក្នុងវីដេអូរឿង game តែម្ដងសាច់រឿង game នាងគឺជាគន្លឹះក្នុងការបំផ្លាញ Flame នោះគន្លឹះសម្រាប់ការសងសឹករបស់យើងវានឹងមិនងាយស្រួលទេ Spartan អញ្ចឹងយើងបកមកសាច់រឿងរបស់យើងបាទបន្ទាប់ពី ending ឬក៏បញ្ចប់សាច់រឿង C Franklin បានទទួលប្រាក់រាប់សិបលានដុល្លារពីការប្លន់ចុងក្រោយបំផុតហ្នឹងនៃ mission បាទហើយជីវិតរបស់គាត់បានផ្លាស់ប្ដូរពីក្មេងធម្មតាគេហៅថាក្មេងប្រុស Strawberry ទៅជាមនុស្សដែលមានទ្រព្យសម្បត្តិច្រើនមែនទែនបាទ Franklin បានចាកចេញពីជីវិតហ្គេងដែលធ្លាប់តែមានគេហៅថាជាមួយ Lama និងក្រុម Grow Street បាទគាត់មានផ្ទះធំរថយន្តប៉និតនិងអាជីវកម្មផ្ទាល់ខ្លួនជាច្រើនប៉ុន្តែមានរឿងមួយដែល Franklin អត់ដែលបោះបង់ចោលនោះគឺគេហៅថាការចង់ឡើងទៅកាន់កម្រិតឲ្យខ្ពស់ទៅនេះជាគោលដៅឬគោលបំណងរបស់គាត់អត់ចង់ក្លាយជាមនុស្សល្បីតែដោយសារតែប្រើកាភ្លើងឬក៏ការលួចប្លន់ឯបានន័យថាគាត់អត់ចង់ល្បីនៅក្នុងផ្លូវអាក្រក់គាត់ចង់ល្បីនៅក្នុងផ្លូវគេហៅមុខជំនួញឬក៏រកស៊ីធម្មតាអញ្ចឹងណា That problem. You run your own shit and I like that. បាទអញ្ចឹងនៅក្នុង GTA Online DLC បាទនៅក្នុង mission ឬក៏ expansion មួយដែលមានឈ្មោះថា The Contract បាទដែលកើតឡើងបន្ទាប់ពី GTA 5ហ្នឹងសម្រាប់អ្នកដែលគាត់លេង online mode គាត់ដឹងតែបើអ្នកលេង offline គាត់អត់ដឹងទេបាទយើងបានដឹងថា Franklin បានបង្កើតនៅក្រុមហ៊ុនថ្មីមួយបាទដែលមានឈ្មោះថា F Clinton and Partner បាទក្រុមហ៊ុនហ្នឹងគឺជាក្រុមហ៊ុនដែលគេហៅដោះស្រាយបញ្ហាសម្រាប់អ្នកមានអញ្ចឹងហើយនឹងតារាល្បីបាទមិនថាមានបញ្ហាដូចថាផ្លូវចិត្តឬក៏សេដ្ឋកិច្ចឬក៏យ៉ាងម៉េចអញ្ចឹងគាត់ជួយរៀបចំហើយដោះស្រាយឲ្យបាទ Franklin មិនមែនជាក្មេងហ្គេងទៀតទេបាទពេលហ្នឹងគាត់ខ្លាយទៅជាអ្នកជំនួញម្នាក់បាទចេះគ្រប់គ្រងមុខរបររកស៊ីបាទរៀងចាស់ទុំជាងមុនបាទការនិយាយស្ដីរឹកពីដើរហើរក៏ខុសពីមនុស្សធម្មតាដែរបាទគាត់ចាប់ផ្ដើមគេហៅថាទៅជាអានេះវាសឹងតែ billionaire អ្នកទាំងអស់គ្នាមហាសេដ្ឋីប៉ុន្តែអតីតកាលរបស់គាត់ហ្នឹងនៅតែដូចថាតាមគាត់គិតដែរដោយសារគាត់ធ្លាប់ជាក្រុមក្រិតកម្មអីចឹងទៅបាទអញ្ចឹងក៏នៅតែមានប្រតិបត្តិការឬក៏មានគ្នាគាត់ហ្នឹងតាក់ទងទៅគាត់ឬក៏ហៅគាត់ជួញ mission ជួញអីចឹងទៅបាទអញ្ចឹងហើយជាបទពិសោធន៍គឺ Franklin គាត់នៅតែចូលរួមការងារហ្នឹងខ្លះដែរបាទនៅក្នុង mission នេះក៏គាត់នៅតែចូលទៅធ្វើផ្នែកមួយដែរអញ្ចឹងអ្នកនរគ្នាចង់ដឹងលម្អិតអាចទៅលេង mission នេះ detail បាន Man, we only came in for a bite. And that is right there. Hey, come បាទ here. អញ្ចឹងបើយើងនិយាយពីទំនាក់ទំនងគាត់បាទ Franklin ហ្នឹងទៅនឹង Lama ដែលជាមិត្តស្និទ្ធស្នាលហើយធ្លាប់ធ្វើការយើងហៅថាបាទលួចឡានលួចអីជាមួយគ្នាតាំងពីដើមសាច់រឿងមកមិត្តចិត្តស្និទ្ធហើយដូចជាផ្ទះនៅចិត្តគ្នាទៀតណាហើយជាក់ស្ដែងនៅក្នុង GTA 5 ដែរ Lama តែងតែចំអកទៅឲ្យ Franklin ហ្នឹងណាបាទថាធ្វើឯងឯណាចង់ដកខ្លួនចេញពី gangster អញ្ចឹងទៅសម្រាប់ Lama វិញគាត់នៅរស់នៅបែបជីវិតរបស់គាត់ដូចមុនដដែលបាទអត់មែនបានផ្លាស់ប្ដូរទេបាទខណៈដែល Franklin ហ្នឹងបានឡើងទៅកាន់កម្រិតថ្មីគឺការផ្លាស់ប្ដូរជីវិតទៅជា billionaire អ្នករកស៊ីដ៏ល្បីល្បាញមួយរូបផងដែរបាទប៉ុន្តែទោះបីជា Franklin មានលុយហើយជោគជ័យចឹងក៏ដោយគាត់ផ្លាស់ប្ដូរចរិតមួយចំនួនដែរតែគាត់អត់ដែលគេហៅថាបោះបង់មិត្តភ័ក្តិចាស់ចោលទេបាទនៅក្នុង GTA Online យើងឃើញ Franklin ជានិច្ចកាលនៅតែជួយ Lama នៅពេលគាត់មានបញ្ហាអញ្ចឹងណាបាទបង្ហាញមុខមកជាប់ជានិច្ចដែរអញ្ចឹងបានន័យថានេះជាចំណុចដែលគាត់
ផ្លាស់ប្ដូរតែគោលដៅតែគាត់អត់បានផ្លាស់ប្ដូរចិត្តគំនិតរបស់គាត់ទេ This isn't bomb right here, man. And I wanted to introduce So you you to- mean all this shit right here was over that West Lost record blow up deal? បាទហើយអញ្ចឹងយើងសួរទៅតួពីរអ្នកទៀត Michael និង Trevor តាមពិតយើងនិយាយពី Franklin ប៉ុន្តែយើងសួរថាក្នុងអំឡុងពេលហ្នឹងតើមានរឿងអីកើតឡើងសម្រាប់ពួកគាត់ពីរនាក់ហ្នឹងដែរព្រោះសាច់រឿងវាពាក់ព័ន្ធគ្នាបន្ទាប់ពី GTA 5 Ending C ទៅបាទតើ C បានយើងអាចនិយាយទៅបានដោយសារពួកគាត់រស់ទាំង3នាក់បើរើស option ផ្សេងអត់មានទេបាទអញ្ចឹង Michael នៅតែរស់នៅ Los Santos ធម្មតាគាត់ព្យាយាមរស់នៅជីវិតសាមញ្ញធម្មតានិងធ្វើការផលិតទឹកជាអ្នកផលិតករភាពយន្តវិញណាបាទបើកន្លែងនេះថតកុនដោយសារកូនគាត់ប្រហែលជាកូនម្ដងដោយសារកូនស្រីរបស់គាត់ហ្នឹងចូលចិត្តថតកុនចូលចិត្តអីជាតារាអញ្ចឹងណាហើយ Franklin នៅតែមានតំណែងល្អជាមួយ Michael ដដែលទេហើយ Michael ក៏ដូចជាអ្នកណែនាំមុខរបរឬក៏គេហៅថា advice ការងារមួយចំនួនទៅឲ្យ Franklin ដដែលបាទហើយគាត់បានបង្រៀន Franklin អំពីការរកលុយនិងការរស់នៅក្នុងពិភពគេហៅថាអ្នកជំនួញពីព្រោះ Michael គាត់រៀងឆ្អែតឆ្អន់ដែរអារឿងជីវិតអញ្ចឹងហើយគាត់ក៏ដកខ្លួនទៅដែរបាទហើយចំណែក Trevor វិញ Trevor នៅតែជាមនុស្សបាទឥឡូវឡប់ឡាយដដែលទៀតអត់មានជាជាងមុនទេបាទគាត់នៅតែបន្តអាជីវកម្មខុសច្បាប់របស់គាត់នៅ Blend Country នៅទឹកដីគាត់ហ្នឹងបាទតាមពិត Trevor គាត់នៅជនបទទេហ្នឹងហើយគាត់មិនមែននៅក្រុងដូច Franklin ជាមួយនឹង Michael ណា Supply chain. And that is what all of you will be doing. Now first បាទ off, ហើយទោះបីជាពួកគាត់រស់នៅបែកគ្នាក៏ដោយបាទ Franklin Michael ហើយនិង Trevor ហ្នឹងតែពួកគាត់នៅតែមានទំនាក់ទំនងហើយនឹងបទពិសោធន៍ទៅវិញទៅមកជួបគ្នាចែកព័ត៌មានគ្នាផឹកកាហ្វេបាទតែនេះទៅនោះមួយគ្នាខ្លះៗដែរគ្រាន់ថាมันបាននៅជុំគ្នាឲ្យចិត្តស្និទ្ធជាប់លាប់ដូចនៅក្នុងសាច់រឿង GTA 5 ដើមរបស់យើងទេបាទហើយមកដល់ចំណុចសំខាន់ដែលគ្នាយើងចង់ដឹងមែនតើហ្នឹងថាតើ Franklin អាចមានវត្តមានឬតួនាទីណាមួយនៅក្នុង GTA 6 ឬអត់បាទបច្ចុប្បន្ននេះ Rockstar អត់ទាន់បានបញ្ជាក់ថា Franklin នឹងមានវត្តមាននៅក្នុង GTA 6 ឬក៏យ៉ាងណាទេប៉ុន្តែដោយសារតែ Franklin រស់នៅនិងមានអាជីវកម្មធំនៅ Los Santos អញ្ចឹងវាអាចមានឱកាសដែល Rockstar បាទនាំគាត់ត្រឡប់មកវិញដែរអាចក្លាយជាផ្នែកណាមួយនៃ GTA 6 អីចឹងទៅបាទហើយ Rockstar ធ្លាប់នាំតួអង្គចាស់ៗត្រឡប់មកវិញដូចជា Franklin អាចក្លាយជាតួអង្គយើងហៅថាភ្ជាប់រវាង GTA 5 6អញ្ចឹងណាបាទប្រហែលជាអាចព្រោះកន្លងមកនៅក្នុង GTA 5 ក៏ធ្លាប់មានតួចេញពី GTA 4ឲ្យមកដែរបាទហើយជាក់ស្ដែងនៅក្នុង GTA San Andreas ក៏មានភស្តុតាងមួយចំនួននៅពេលដែលយើងរករកឬក៏ស្វែងរកនៅក្នុង secret បាទវីដេអូមួយដែលខ្ញុំធ្លាប់ធ្វើហ្នឹងក៏វាមានភស្តុតាងបញ្ជាក់ថា CJ មានវត្តមាននៅក្នុង GTA 5 ប៉ុន្តែមិនមែនគ្រាន់តែយើងនិយាយថាភស្តុតាងមួយចំនួនណាដោយរូបភាពដូចជាអក្សរអញ្ចឹងប៉ុន្តែតួគាត់ជាក់ស្ដែងយើងអត់ឃើញនៅក្នុងហ្នឹងទេបាទអញ្ចឹងចាំមើលថាតើ Franklin អាចជាតួអង្គដែលចេញមកហ្នឹងចាស់ជាងមុនហើយក្លាយជាមហាសេដ្ឋីអាចជាមេ Mafia ឬក៏យ៉ាងណាបាទចាំអ៊ុត GTA 6 ដែលចេញនៅបាទខាងមុខនេះខែ11អ្នកទាំងអស់នេះសម្រាប់ PlayStation 5 បាទហើយយើងសួរថាអនាគតរបស់ Franklin យ៉ាងម៉េចទៅបន្ទាប់ពីចប់ហ្នឹងបាទបើមើលតាមការរីកចម្រើនហើយនឹងមុខរបររបស់គាត់គួរតែជាតួអង្គមួយដែល GTA គេហៅថាមានការផ្លាស់ប្ដូរច្រើនជាជាងតួពីរនាក់ទៀតបាទគាត់ចាប់ផ្ដើមពីក្មេងហ្គេងម្នាក់ក្លាយជាគេហៅថាអ្នកប្លន់ហើយចុងក្រោយក្លាយជាអ្នកជំនួញមានទ្រព្យសម្បត្តិច្រើនប៉ុន្តែសំណួរនៅតែមានយ៉ាងថា Franklin អាចគេចផុតពីពិភពឧក្រិដ្ឋកម្មបានឬអត់បាទបើយើងនិយាយខ្លីទៅมันអាចគេចបានបាទនៅលូកដៃខ្លះដែរបាទចូលទៅក្នុងកិច្ចការទាំងអស់ហ្នឹងដោយសារប្រវត្តិរបស់គាត់គឺគាត់មកទៅតាមផ្លូវហ្នឹងឯងបាទគាត់ដើរនៅលើផ្លូវហ្នឹងយូរបាទហើយអញ្ចឹងបពួកឬក៏គ្នាគាត់អ្នកស្គាល់របស់គាត់ហ្នឹងតិចច្រើនគឺរមែងតែងតែមានការងារនឹងចំណិចបាទអញ្ចឹងបើជាសរុបមក Franklin បន្ទាប់ពីចប់ទៅគឺ good ending បាទ good ending ប៉ុន្តែបើយើងប្រៀបធៀបជាមួយ CJ ណាខ្ញុំធ្លាប់ធ្វើវីដេអូពាក់ព័ន្ធពី CJ គឺរីកចម្រើនជាង Franklin ហ្នឹងទៀតបាទ CJ គឺមានរបរច្រើនមែនទែនគ្រប់គ្រងហាងគ្រប់គ្រងអីច្រើនអញ្ចឹងណា Franklin គាត់ success ដែរប៉ុន្តែនៅមានកម្រិតហ្នឹងហើយនៅមានកម្រិតហើយលូកដៃនៅក្នុង gang ខ្លះអញ្ចឹងទៅក្រុមហ៊ុនដែលគាត់បើកគឺយើងឃើញថាមានតែមួយឯដែរទេហ្នឹងវាអត់សូវច្រើនណាបើ CJ អូអស់តោះបាទសឹងមកឡូសសាន់តូសហ្នឹងគាត់កាន់កាប់សឹងពាក់កណ្ដាលហើយមុខជំនួញបាទអញ្ចឹងប៉ុន្តែសួរថា
រវាងពីរនាក់បើយើងប្រៀបធៀបយ៉ាងម៉េចគឺ CJ គាត់បើជាងបាទតែ Franklin គាត់មានជីវិតបែបផ្សេងរបស់គាត់ហ្នឹងហើយអញ្ចឹងគឺអត់បញ្ហាទេអ្នកនរគ្នាសម្រាប់អ្នកដែលគាត់ឆ្ងល់ថា Franklin យ៉ាងម៉េចអីម៉េចព្រោះបើ CJ យើងពិបាកផោះតាំងនៅពេលដែលចប់សាច់រឿងណាក៏មានផោះតាំងខ្លះប៉ុន្តែបើសម្រាប់ Franklin មានផោះតាំងនៅក្នុង GTA Online បាទអញ្ចឹងវាមានផោះតាំងច្រើនដល់យើងឃើញតាមរយៈ gameplay ហើយនិងសាច់រឿងផ្ទាល់អញ្ចឹងយើងមិនពិបាកវិនិច្ឆ័យទៅលើ Franklin ទេហ្នឹងហើយអរគុណច្រើនអ្នកនរគ្នាសម្រាប់វីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នាសអកបន្តិចហើយសម្រាប់សលេងថ្ងៃនេះបាទអញ្ចឹងសម្រាប់វីដេអូក្រោយៗខ្ញុំនឹងព្យាយាមចេញពីប្រវត្តិតួផ្សេងៗឬក៏សាច់រឿងទាំងមូលរបស់ GTA បន្តទៀតបាទអរគុណច្រើនជួបនៅវីដេអូបន្ទាប់